ស្រីស្អាតស៊ូសាណាបាត់កូនអុកញ៉ាអត់បញ្ហាស្រីស្រស់រេស៊ូសាណានៅតែមិនទាន់រកបានដៃគូជំនួសកូនអុកញ៉ាព្រៀបស្វាត់ឡើយបើទោះជានាងសាកល្បងច្រៀងសម្ដែងជាមួយនឹងលោកលឹមតិចម៉េងមួយប្រាក្តីប៉ុន្តែនោះគ្រាន់តែជាការចាប់ដៃគ្នាដោយបណ្ដោះអាសន្នប៉ុណ្ណោះប៉ុន្តែសាណាហាក់ដូចជាមិនខ្វល់ចំពោះការបាត់បង់កូនលោកអុកញ៉ាធ្វើឲ្យនាងលែងមានអ្នកយល់ចិត្តទាំងក្នុងនិងក្រៅឆាកនោះទេហើយនាងងាកទៅដល់លេងកំសាន្តនៅប្រទេសជិតខាងជាបន្តបន្ទាប់តែមិនដាល់បង្ហាញភាពស្និទ្ធស្នាលជាមួយបុរសណាបែបគូស្នេហ៍ម្ដងណាឡើយអ្នកខ្លះសង្ស័យថាស្រីស្អាតទៅលំហែកាយានៅបរទេសព្រោះនាងតុកសិចរឿងស្នេហានិងแฟนខ្លះសង្ស័យថាតារាថ្មីចំពើកំពុងពិសោធន៍ស្នេហ៍ថ្មីដោយមិនបើកចំហជាដើមរ៉េស៊ូសាណាវ័យទៅតែ23ឆ្នាំតែនាងត្រូវបានគេចាត់ទុកថាជាតារាមានទ្រព្យច្រើនពីអាជីពចម្រៀងរយៈពេលជាង7ឆ្នាំព្រោះគេប៉ាន់ប្រមាណថានាងមានលុយមិនក្រុមកន្លះលានដុល្លារឡើយគិតទៅលើតម្លៃផ្ទះពីល្វែងរថយន្តទំនើបនិងអាជីវកម្មហាងសម្លៀកបំពាក់របស់នាងប៉ុន្តែអ្វីដែលសាណាមានសំណាងជាងតារាស្រីស្អាតផ្សេងៗទៀតនោះគឺនាងមិនត្រូវបានគេសង្ស័យច្រើនទៅលើរឿងគូស្នេហ៍ឧបត្ថម្ភឡើយព្រោះសម្អាងថាជីវភាពស្រីស្អាតម្នាក់នេះទូទាត់តាំងពីមុននាងចូលសិល្បៈមកម្ល៉េះយ៉ាងណានាងនៅតែមិនស្ថិតក្នុងជំរឹះដែលខ្លាយទៅជាកូនប្រសាលោកអុកញ៉ាព្រៀបស្វាត់ដោយការសង្ស័យកន្លងមកនោះទេព្រោះលោកជំទាវឡុងស្រីមុំបានប្រកាសកាលពីដើមឆ្នាំ2023ថាកូនប្រុសរបស់លោកស្រីគឺសុវត្ថិមុនីនាក់មិនមានទំនាក់ទំនងស្នេហាពិសេសជាមួយសាណាឡើយបើទោះជាស្រីស្រស់រូបនេះត្រូវបានគេមើលឃើញថានាងមានសម្រស់លេចធ្លោម្នាក់និងមិនធ្លាប់ចំពប់រឿងអាស្រូវស្នេហាម្ដងណាឡើយតាំងពីនាងលែងសិល្បៈក្តីតែប្រពន្ធលោកអុកញ៉ាហាក់មើលរំលងក្នុងផែនការជ្រើសរើសកូនប្រសាអ្វីដែលគួរឲ្យកត់សម្គាល់តាំងពីភរិយាលោកអុកញ៉ាព្រៀបស្វាត់និយាយបែបនេះមកពេលនេះសាណាមិនធ្លាប់ទៅជួបឬបង្ហាញភាពស្និទ្ធស្នាលជាមួយមនុស្សនេះដោយដើរលេងកំសាន្តរួមគ្នាឬថតរាំ TikTok ដូចមុនឡើយសាណាជាតារាម្នាក់ដែលមានឪពុកម្ដាយដើរតាមការពៀននាងតាំងពីនាងចូលច្រៀងឆ្នាំដំបូងម្ល៉េះដែលធ្វើឲ្យបុរសតាមចាយចង់នាងមិនអាចញែកតារាថ្មីចំពើឬចង់លេងតាមផ្លូវកាត់បានទេព្រោះសូម្បីតែទរស័ព្ទនាងក៏នាងមិននិយាយជាមួយបុរសណាដែលមិនស្គាល់រូបនាងដែរតារាមានត្រេមុខដោយកូនកាត់ជប៉ុនរូបនេះមិនទាន់លេចលឺថានាងបានកែគុណសម្រស់សពនិមិត្តត្រង់ផ្នែកណាឡើយតែនាងបានពត់ថ្មិញនាងជាអ្នកចម្រៀងម្នាក់ដែលប្រជែងទីផ្សារផ្នែកយុវវ័យមានដូចជាតន់ច័ន្ទសីមាយូរីអ៊ីវ៉ាជាដើមតែសាណាមានប្រៀបជាងគេព្រោះនាងឈរនៅផលិតកម្មធំនិងក្តោបបានស្ពតផលិតកម្មធំធំជាច្រើនបើទោះជាទីផ្សារចម្រៀងនាងពិបាកទប់ទល់តន់ច័ន្ទសីមាក្តីអ្នកជំនាញសិល្បៈបានលើកឡើងថាប្រសិនបើសាណាគ្មានអ្វីថ្មីឬមិនអាចរកដៃគូដែលស័ក្តិសមដូចជាឌូរៈសិទ្ធសវត្ថិមនីនាក់វិញនោះទេនាងនឹងអាចនៅត្រឹងពិបាកទៅមុខជាជាមិនខានគណៈដែលកន្លងមកលោកមីងសុធាវ័នធ្លាប់បានអះអាងថាសាណាជារឿងបត់បរទេសល្អជាងបត់ខ្មែរហើយបើនាងចង់ឈានដល់ចំណុចកំពូលឬអាចឈានទៅចំនួនតារាស្រីលំដាប់ជួរមុខរបស់ហងមាសបាននាពេលអនាគតគឺត្រូវការពេលវេលាបន្ថែមទៀត